លោកនាងជាទីមេត្រីសហភាពអឺរ៉ុបបានជួបប្រជុំជាមួយគណៈកម្មការទី2នៃរដ្ឋសភាទទួលបន្ទុកហិរញ្ញវត្ថុដើម្បីចង់ដឹងពីរបៀបធ្វើការងារនិងការចាត់ចែងថវិការបស់គណៈកម្មការជំនាញមួយនេះតំណាងរាជគណៈបកសង្គ្រោះជាតិដែលចូលរួមប្រជុំដែរនោះរំពឹងថាសហភាពអឺរ៉ុបនឹងផ្ដល់ជំនួយដល់គណៈកម្មការសភាដែលជាប្រយោជន៍ចំពោះការចាត់ចែងនិងគ្រប់គ្រងលើប្រព័ន្ធហិរញ្ញវត្ថុទោះជាជំនួយប្រភេទណាក្តីលោកប្រាជ្ញាមានសេចក្តីរាយការណ៍ព័ត៌មាននេះតំណាងគណៈបក្សសង្គ្រោះជាតិលោកឃីវ៉ាន់ដេថ្លែងប្រាប់ក្រោយកិច្ចប្រជុំថាការស្វែងយល់ពីគណៈកម្មាធិការទី2នៃរដ្ឋសភាគឺជាការសិក្សាដើម្បីផ្ដល់ជំនួយរួមមានថវិកានិងជំនួយបច្ចេកទេសព្រោះជំនួបនោះសហភាពអឺរ៉ុបសួរលម្អិតពីរបៀបធ្វើការងារទូនីតិសិទ្ធិអំណាចនៃការអនុម័តគម្រោងថវិកានិងសេចក្តីព្រៀងច្បាប់ស្តីពីថវិកាជាដើមពីគណៈកម្មការទី2នៃរដ្ឋសភាលើពីនេះលោកថាគណៈបក្សសង្គ្រោះជាតិនឹងផ្ញើលិខិតផ្លូវការទៅសហភាពអឺរ៉ុបដើម្បីគាំទ្រការផ្តល់ជំនួយរបស់សហភាពអឺរ៉ុបមកកាន់កម្ពុជាជំនួបបិទទ្វារដែលមានរយៈពេលជាង2ម៉ោងនៅវិមានរដ្ឋសភាព្រឹកថ្ងៃទី28ខែកក្កដារវាងគណៈកម្មាធិការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មដែលមានតំណាងរាស្ត្រទាំងពីរគណៈបកចូលរួមក្រោយកិច្ចប្រជុំតំណាងសហភាពអឺរ៉ុបមិនបានធ្វើអត្ថាធិប្បាយអ្វីទៅកាន់ក្រុមអ្នកកាសែតទេតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកឃីវ៉ាន់ដេតថាក្នុងកិច្ចប្រជុំនោះលោកជាមយៀបដែលជាប្រធានគណៈកម្មការទី2នៃរដ្ឋសភានិងជាតំណាងរាជគណៈបក្សកាន់អំណាចនិយាយតែម្នាក់ឯងមិនបានទុកឱកាសឲ្យតំណាងរាជគណៈបក្សប្រឆាំងនិយាយទេដោយឡែកប្រធានគណៈកម្មាធិការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មទទួលបន្ទុកហិរញ្ញវត្ថុលោកជាមយៀបថ្លែងថាក្នុងកិច្ចប្រជុំនោះភាគីសហភាពអឺរ៉ុបចង់ដឹងពីរចនាសម្ព័ន្ធការទទួលនៅសេចក្តីព្រៀងច្បាប់ស្តីពីថវិកាជាតិនៃឆ្នាំនីមួយៗដែលគណៈកម្មការទី2ទទួលនឹងរបៀបចាត់ចែងរបាយការណ៍សវនកម្មលោកឲ្យដឹងដែរថាក្រៅពីប្រាប់ទៅសហភាពអឺរ៉ុបវិញលោកក៏ស្នើទៅសហភាពអឺរ៉ុបឲ្យជួយទិញអង្គរកម្ពុជានិងពង្រីកទីផ្សារសម្ភារបំពាក់កម្ពុជាទៅសហភាពអឺរ៉ុបខ្ញុំសូមជម្រាបថាវាមានពាក់ព័ន្ធទៅលើអរិយសំណួរដែលគេសួរលើវិស័យអរិយនៅបញ្ហារបាយការណ៍សកម្មកម្មហើយបាទសកម្មកម្មមានន័យថាអ្វីៗក៏ដោយត្រូវមានអភិបាលកិច្ចល្អដែលឈរលើមូលដ្ឋាន4ជាសំខាន់គឺមាន accountability មាន transparency មាន equity និងមាន efficiency ណាហើយដែល participant by the masmodia គឺថាមានទី1គឺថាត្រូវមានកណ្ដីភាពមានតម្លាភាពមានសមត្ថភាពនិងមានប្រសិទ្ធភាពដោយមានការចូលរួមអំពីប្រជាជននៅកម្ពុជាសមាជិកនៃគណៈកម្មការទី2នៃរដ្ឋសភាលោកឃីវ៉ាន់ដេតដែលចូលរួមក្នុងកិច្ចប្រជុំនោះឲ្យអាស៊ីសេរីដឹងថាប្រសិនបើសហភាពអឺរ៉ុបផ្ដល់ជំនួយដល់គណៈកម្មការទី2នៃរដ្ឋសភាគឺនឹងធ្វើឲ្យការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាចំគោលដៅសហភាពអឺរ៉ុបកាលពីខែមិថុនាបានស្នើឲ្យទីភ្នាក់ងារពេសកកម្មក្រៅប្រទេសសហភាពអឺរ៉ុបពិចារណាពីការផ្តល់ជំនួយឲ្យកម្ពុជាចំនួន410លានអឺរ៉ូពីឆ្នាំ2014ដល់ឆ្នាំ2020សហភាពអឺរ៉ុបលើកឡើងថាចំនួនជំនួយផ្តល់ឲ្យកម្ពុជាសហភាពអឺរ៉ុបគួរធ្វើឡើងអាស្រ័យលើស្ថានភាពនយោបាយនិងការគ្រប់សិទ្ធិមនុស្សនៅកម្ពុជាកន្លងទៅសហភាពអឺរ៉ុបបានសម្ដែងការបារម្ភពីស្ថានភាពនយោបាយនៅកម្ពុជាខណៈដែលថ្នាក់ដឹកនាំនិងមន្ត្រីគណៈបកប្រឆាំងព្រមទាំងមន្ត្រីការពារសិទ្ធិមនុស្សកម្ពុជាត្រូវបានគណៈបកកាន់អំណាចធ្វើបាបនិងចាប់ដាក់ពន្ធនាគារជាដើមខ្ញុំប្រាជ្ញាវ៉ាស៊ីសេរីភ្នំពេញ